កុំតន់អូរំលងតណាញាតិញោមថ្ងៃនេះជ្រះថ្លាមកសូត្របទមាគពណ៌មីសូមញាតិញោមជ្រះថ្លាអនុមោទនាមាឃពណ៌មីថ្ងៃនាងខត្តរឹកធ្វើបុណ្យរំលឹកហេតុពីរប្រការដែលព្រះសម្ពុទ្ធវិសុទ្ធថ្លៃថ្លា មានករុណាសង្គ្រោះសត្វលោក មាឃពណ៌មីប្រជុំសាវកសន្និបាតជាងនៃព្រះមានជោគប្រកបដោយអង្គសង្ច្រើនកគោកឆ្លងផុតចាកលោកមិនមានអាល័យមាឃពណ៌មីថ្ងៃព្រះសាស្តាទ្រង់ត្រាស់វាចាមិនមានទុកភ័យដាក់នៅអាយុសង្ខារនោះនៃក៏ក្រើកផែនដី10000ចក្រវាល មាឃពណ៌មីមានហេតុប្លែកប្លែកអស្ចារ្យចំលែកមានក្នុងសាសនាជាប់ដោយព្រះគុណនៃព្រះសម្មាសម្ពុទ្ធនោះណាករុណាក្រៃលែងមាឃពណ៌មីមានចិត្តសទ្ធាជ្រះថ្លាគ្រប់គ្នាគោរពកោតក្រែងបូជាព្រះអង្គនិងសង្ឃគុំដែងមានចិត្តស្ញប់ស្ញែងបូជាដល់គុណ មាឃពណ៌មីក្រុមពួកសង្ឃជីបរិស័ទមូលមីប្រសើរពេកពុនប្រព្រឹត្តបូជាអនកាយបនតុនទឹកចិត្តតុនភ្លុនដល់ល្អប្រពៃមាឃពណ៌មីចំរើនកុសលលះកាត់កងវល់ខំប្រឹងលោកលៃធ្វើពេលវេលាឲ្យមានតម្លៃពីព្រឹកដល់ថ្ងៃដោយមិនប្រមាទ មាឃពណ៌មីមានន័យខ្លាំងណាស់ព្រះអង្គទ្រង់ត្រាស់នៅព្រះឱវាទប្រាប់បេះដូងធម៌ក្នុងសន្និបាតបរិសុទ្ធស្អាតវិសេសវិសិទ្ធអាសន្នវិសាមាឃពណ៌មីបរិស័ទប្រុសស្រីប្រឹងទូលមានចិត្តឲ្យបានថ្លាស្អាតផុតចាកទុច្ចរិតមិនមានវិបត្តិនឹងបានសុខស្ងប់សូមព្រះករុណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទជ្រះថ្លាអនុមោទនាសូមចុច share ចែករំលែកដើម្បីបានជាធម្មទានសូមអនុមោទនាបុណ្យ។